ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាទោះជានិចនឹងមិនកែបច្ចិនដែរទោះរឿងកូវីដ-19សាយសិបឆ្នាំមុនចា៎ទោះជានិចនៅតែមានសម្លេងមិនប្រែប្រួលខុសប្លែកពីមុនឆ្ងាយឡើយ បាទទោះជានាមជាជនពិការអង្គុយលើតែរទេះរុញអស់15ឆ្នាំទៅហើយក្តីអ្វីដែលគួរឲ្យភ្ញាក់ផ្អើលអតីតតារាចម្រៀងសំនៀងផ្អែមរូបនេះបានចេញសារពីសហរដ្ឋអាមេរិកតបទៅអ្នកនាងមេងកែបច្ចិនដាជំវិញរឿងដែលតារាកូនពីររូបនេះចោទនាងថាបានចម្លងបទចម្រៀងពុកអើយវិលវិញទៅជាបទសូមពុកវិលវិញកាលពីឆ្នាំ1980 មហាជនមានការភ្ញាក់ផ្អើលខ្លាំងណាស់នៅពេលដែលអតីតតារាចម្រៀងល្បីល្បាញរបស់ផលិតកម្មរស្មីហងមាសដែលធ្លាក់ខ្លួនពីការនឹងកំពុងរស់នៅរដ្ឋកាលីហ្វ័រញ៉ាទីក្រុងសាកាមេន្តូសហរដ្ឋអាមេរិកដល់17ឆ្នាំហើយនោះបានចេញសារជាសម្លេងឆ្លើយតបទៅតារាចម្រៀងមេងកែបច្ចិនដាដែលបានចោទនាងថាបានចម្លងបទចម្រៀង ពុកអើយវិលវិញដោយឆ្នៃទៅជាបាត់សូមពុកវិលវិញដែលបាត់នេះចេញរយៈពេល40ឆ្នាំទៅហើយប៉ុន្តែទើបធ្វើឲ្យអ្នកនាងបច្ចិនដាននិងសនិចចេញមកតទល់គ្នាពេលនេះតារាចម្រៀងទួយសនិចបានបង្ហាញការតក់ស្លុតចំពោះរឿងនេះដោយនាងថែមទាំងនិយាយថាមិនដឹកស្មានថាអ្នកនាងមេងកែបច្ចិនដា មានចិត្តចង្អៀតចង្អល់នឹងខឹងនាងតាំងពីនោះសោះក្រោយនាងទើបឃើញអ្នកនាងកែវបច្ចិន្ទាឡាយនិយាយរឿងបទចម្រៀងមួយនោះកាលពីពេលថ្មីៗនេះទូចនិចបន្តថាកាលនោះនាងមានអាយុត្រឹមតែ8-9ឆ្នាំប៉ុណ្ណោះហើយទើបតែបច្ចូលប្រឡូកសិល្បៈជាលើកដំបូងហើយនាងនិងឪពុកក៏មិនដែលស្គាល់និងស្ដាប់បទចម្រៀងរបស់អ្នកនាងមេកែបច្ចិន្ទាដែរ ប៉ុន្តែអ្នកនាងកែបច្ចិន្ទាបែរជាថានាងខំច្រៀងតាមគាត់ចម្លងពីគាត់ដើម្បីឲ្យល្បីតាមគាត់ទៅវិញទោះជានិចបញ្ជាក់ថាបទសូមពុកវិលវិញឪពុកនាងជាអ្នកនិពន្ធឲ្យនាងច្រៀងហេតុនេះហើយនាងមិនបានច្រៀងតាមកែបច្ចិន្ទាឬចម្លងតាមគាត់ចង់ល្បីតាមគាត់នោះទេនាងថាសម័យនោះបច្ចេកវិទ្យាមិនទាន់ទំនើបដូចពេលនេះទេ ហេតុនេះហើយនាងក៏មិនដឹងថាមេងកែបច្ចិន្ទាជាអ្នកណាដែរទោះជានិចបានបន្ថែមថាឪពុករបស់នាងនិពន្ធបទចម្រៀងសូមពុកវិលវិញនេះក្នុងអត្តន័យចង់ឲ្យឪពុកទាំងឡាយដែលចូលព្រៃព្រោះចាញ់កលខ្មាំងឲ្យត្រឡប់មកភូមិស្រុកវិញនាងថាចង់ឲ្យបងប្អូនទាំងឡាយចូលស្ដាប់បទចម្រៀងរបស់ នៅនាងមេងកែបច្ចិន្ទាពុកអើយវិលវិញនិងបាត់របស់នាងសូមពុកវិលវិញតើដូចគ្នាត្រង់ណានាងទទួលស្គាល់ថាចំពោះអត្តន័យវិញគឺមានស្រដៀងគ្នាមែនហើយព្រោះចង់ឲ្យឪពុកវិលមកវិញអញ្ចឹងនាងចង់សួរថាក្មេងៗទាំងឡាយសម័យនោះដែលច្រៀងចង់ឲ្យឪពុកវិលមកភូមិស្រុកវិញ សត្វតែចម្លងបទចម្រៀងពីអ្នកនាងមេងកែបច្ចិន្ទាទោះជាយ៉ាងណាជំវិញរឿងរ៉ាវចម្រូងចម្រាសនេះអ្នកនាងមេងកែបច្ចិន្ទាក៏បានបង្ហោះសារតបទៅទូចសនិចវិញថានេះជាសម្លេងពិតរបស់ខ្ញុំដែលនិយាយក្នុងវីដេអូឡាយនៅវត្តពេលតើមើលខ្លងទ្វារវត្តដែលខ្ញុំនឹងគ្រួសារបានចូលរួមកសាង អ្វីដែលខ្ញុំនិយាយគ្មានប៉ះពាល់ណាទេសូម្បីបន្តិចប៉ុន្តែគឺពួកគេទេអាខំកាកាកងកងដែលចូលមករករឿងចោទថាខ្ញុំយកបាត់នាងទួចស្រីនេះមកច្រៀងនឹងកូនឹងកូពីតាមទាំងអស់កាកាកងកងនេះព្យាយាមកំដៅចិត្តដោយពាក្យដដែលដដែល ខ្ញុំក៏បកស្រាយធម្មតានិងពាក្យល្អៗដែលអខោននេះនៅតែដុតកម្ដៅយើងបន្ថែមទៀតក្នុងចេតនាទម្លាក់កំហុសឲ្យយើងសូមអ្នកដែលបានស្ដាប់សម្លេងរបស់នាងទូចនេះដែលបានមុខសារមកលើខ្ញុំជាច្រើន
cho rốt bị chà rả nát bên lại ngày mình. Nhóm chân bằng hai tay tay rụp hiệp ní vì nấu khăn nông mà xin đặt nhóm cầm bông xài toàn. Xôm ọc con rô ca chưa chết nâng xôm ọc tê vật đà bà mốc chân tự chờ rạch tàng lại. Ná đại bàn thuở bạp nhóm ọc bàn toàn hòn. Cô rầm lực thái tui sẽ nếch trâu bàn khiến tật co. Rất chát bà hà một lờ rụp niềm. Các bị thường ngày tìm một phây khai tổ lá cho năm bị bọn bày. Bạn đá lời niên sơ tại bạc bọn chỉ bật hái trâu chùm liền. Chánh tờ rõ nâu xa rọt àm rết khăn nông niếm chìa chôn thiệt luôn. Các bác ca chùi chùm chết rồi bỏ rọt thà bị bán àm rết. Xem nếch mình ai thuở ca vậy bàn tê cư rõ nâu khăn nông sập hiệp chìa chôn bị cá. Hai ân cối tay lờ rợt tê rối nâng lệp thà nằm chìa bà chăm. Tại mình ở bộ cổ bỏ niếng mờ thẻ. Niếng nâu tại ai chỉ riêng bàn bàn tay đang hàm khai chuyện môn. Khả nát đại ca để dễ vĩnh. Niếng nâu tại mình sắp hiếp sơ tại đội tàm. Vì chỉ xa đo cầm rò rộ bỏ tuổi sinh nếch. Khả nông cá trở lại tọp tàu nè niếng mình kẹp bạch chân đá chung với những rừng rào bọt chùm riêng. Mùi bót đại mình ở dụ xài sập chân nằm tàu hái cư mình tài mà hạ chôn tê. Tớp ai vì này cháy châm bột phiệp châm rộng châm rác. Lớ rương rào này bàn, chàng. Cháy hai át bọt bò rà miên đài miên khả nhóm châm rịp chú nế chá cư mên tài bà nắng cháy hai cơ sông ọc côn đòn bọc mai bọng bọn nông bày mê tăng ọc chá đài tài tài tạm đàn. Nâng gom trớ nâu chân đây là bọn niên khả nhóm chá riêng rồi hốt mộc. Cháy hai xe bọng bọn gom plết chùi chạy subscribe lại nhân xe mê nè mùi phóng đập bay từ tù bàn bò rà miên thamay thamay chìa bàn tỏ tiệt. Chá xôm ọc cốn xôm chùm rịp liền.